បាទបងប្អូនទាំងអស់គ្នានៅខាងក្រៅកំពុងតែភ្លៀងខ្លាំងហ្នឹងបាទឥឡូវយើងបានដើរមកដល់ខាងក្រោមដបូលស្លឹកស័ង្កសីគៀបស្នោបងប្អូនទាំងអស់គ្នាបាទកន្លែងជ្រីនេះដោយសារតែជាងក៏អត់បានចោះរុនណាបងប្អូនចោះរុនបហូរទឹកណាដល់ចឹងវាហូរមកអត់ត្រូវអត់ត្រូវភ្លឺអត់ត្រូវតំណងទេអញ្ចឹងទីទូទៅបងប្អូនយកទៅបងប្អូនចោះរុនវាមូលមូលពីក្រោមហ្នឹងទៅវាហូរទៅហើយ បាទហើយយើងមកពីក្រោមស្លឹកសង្កសីហ្នឹងអត់លឺសលេងខ្លាំងទេណាបងប្អូនអរគ្នាបាទគឺលឺលឺតែពីទឹកភ្លៀងដែលហូរនៅក្រោមនេះទេហើយអាសម្រាប់ដំបូលស្លឹកសង្កសីនេះបើយើងមកស្ដាប់ពីក្រោមអត់លឺទេបងប្អូនអរគ្នាបាទវាលឺតិចមែនតើហើយសម្រាប់ខាងក្រៅនេះកំពុងតែភ្លៀងជាមួយយើងចូលទៅខាងក្នុងសម្រាប់ផ្ទះនេះអឺមានពីដានមួយតង់ហើយវាមានដំបូលមួយជាន់ទៀត ចឹងពីដាននេះដូចយើងប្រើ4ហ៊ុនដបូលខាងលើកម្រាស់5ហ៊ុនបាទចឹងជាមួយយើងចូលទៅខាងក្នុងហើយខ្ញុំបិទទ្វារចិត្តទាំងអស់ព្រោះនៅខាងក្រៅនឹងអាចវាលឺសលេងនេះថាគេបើកប្អួចបងប្អូនអរគ្នាអត់បិទប្អួចសាចចូលហ្នឹងចឹងហ្នឹងប្អួចទីខាងក្រុមហ៊ុន SY គឺយើងមានកញ្ចក់កញ្ចក់2ស្លាយសណាញ់មុខមួយស្លាយអញ្ចឹងកញ្ចក់សណាញ់មុខនេះបងប្អូនអាចកំងបានដាក់ខាងក្នុងក៏បានខាងក្រៅក៏បានដែរបាទនេះយើងដាក់សណាញ់អញ្ចឹងឧទាហរណ៍ថាយើងបិទចេះទៅអឺខ្យល់ចេញចូលអត់មានសัตว์ចូលទេប្អួចហ្នឹងបាទល្អប្រើត្រង់ហ្នឹងហើយថាបើទឹកក៏អត់មានព្រួយបារម្ភវាហូរចូលក្នុងដែរបងប្អូនទាំងគ្នាយើងព្រោះប្អួចហ្នឹងវាមានជំរាលទៅក្រៅបន្តិចបាទចឹងយើងចោះរុននេះមួយនេះមួយបើមានទឹកខ្លាំងគឺវាហូរទៅក្រៅហើយបាទចឹងល្អប្រើបងប្អូនទាំងគ្នាຂະຫນាតតូចប៉ុណ្នេះក៏យើងអាចធ្វើបានដែរនេះបើកភ្លើងទៅភ្លឺសំខាន់អត់សូវលឺសលេងបងប្អូនអរគ្នាអូដោយសារតាប្អួចនេះបើកចឹងបានលឺសលេងទឹកភ្លៀងហូរព្រោះបិទចិត្តទាំងអស់បាទខាងក្រៅភ្លៀងខ្លាំងតែខាងក្នុងអត់លឺសលេងបងប្អូនអរគ្នាលឺវាលឺតិចមែនតើណាបើតាមផ្ទៀងស្ដាប់បើខ្ញុំថតទៅខ្លាចថាវាអត់លឺតែបើខ្ញុំនៅខាងក្រៅវាលឺដែរបងប្អូនអរគ្នាលឺតិចមែនតើបាទអញ្ចឹងវាជួយការពារសំឡេងការពារកម្ដៅហ្នឹងគឺបានល្អមែនទែនបងប្អូនអរគ្នាស្លឹកស័ង្កសីគៀបស្នោហ្នឹងណាហើយសម្រាប់បងប្អូនដែលត្រូវការចង់បានធ្វើជាផ្ទះលំហែផ្ទះអាគារស្នាក់នៅអីគឺច្រើនប្រភេទណាបងប្អូនអរគ្នាអឺអាចធ្វើបានទាំងអស់ដបូលអញ្ជាំងខណ្ឌចែកបន្ទប់ពីដានអីចឹងបងប្អូនអាចមកកំងបានពីខាងរោងចក្រ SY អូខេបងប្អូនអរគ្នាមានតម្រូវការអីអាចមកកំងបានបាទស្អាតទេបងប្អូនអរគ្នា